បាទខ្ញុំបាទសូមអនុញ្ញាតគោរពជម្រាបសួរក៏ដូចសួស្តីពុកម៉ែបងប្អូនពូល្មីងលោកយាយលោកតាទាំងអស់គ្នាបាទជាទីស្រឡាញ់វិលមកជួបជាមួយខ្ញុំបាទសាជាថ្មីបាទនៅតម្រុយឆ្នោតយន្តប្រចាំថ្ងៃបាទសម្រាប់ថ្ងៃទី24ខែ3ឆ្នាំ2026ណាតម្រុយលេខ2ម៉ោងលេខម៉ោង4:30នាទីនិងម៉ោង6:30នាទីជារៀងរាល់ថ្ងៃបងប្អូនអរគ្នាចូលចិត្តពេញចិត្តនៅវីដេអូពេញចិត្តនៅតម្រុយកុំភ្លេចជួយ follow page like page ហើយជួយ share ចេញម្នាក់មួយផងយកលេខពីជ័យយកសំណាងយកហេងអញ្ចឹងណាហើយក៏បញ្ជាក់ជូនបងប្អូនអ្នកគ្នាដែរសម្រាប់បងប្អូនអ្នកគ្នាចង់ចាក់ឆ្នោតបាទអាចចាក់បានតាម Telegram នៅក្នុង description ឬក៏ចំណងចំណងជើងណាបាទបងប្អូនអ្នកគ្នាចុចតាម Telegram ហ្នឹងទៅទៅចាក់ឆ្នោតជាមួយក្រុមការងារមានបានធានាសុវត្ថិភាព100%OK មុននឹងឈានចូលដល់តម្រុយយើងតែងតែទៅមើលនិងផ្ទៀងផ្ទាត់នៅលទ្ធផលដែលចេញកាលពីម្សិលមិញណាម្សិលមិញថ្ងៃទី23ហើយថ្ងៃទី24ហើយបងប្អូនអ្នកគ្នាបាទអឺសម្រាប់ម្សិលមិញប៉អាហ្នឹងគឺនេះថ្ងៃទីថ្ងៃទីនៅលើណាបាទទី23បាទប៉អាចេញ04 9 28ប៉ហូចេញ95 436 B ចេញ54 293ហើយចេញ93 542ចុងក្រោយគេ53បាទ429បាទហ្នឹងគឺជាលទ្ធផលដែលចេញកាលពីម្សិលមិញចេញនៅម៉ោងបាទ4:30នាទីមាន5មាន9មាន0បងប្អូនគ្នាបាទ5ហ្នឹង2ប៉ុស្តិ៍53 54 9ហ្នឹងគឺ1ប៉ុស្តិ៍93 0ហ្នឹងគឺ04អញ្ចឹងយើងទៀងទាត់តម្រុយរបស់ខ្ញុំបាទទៅគឺខ្ញុំឲ្យខ្ទង់8ខ្ទង់40និង7បាទចេញ9ចេញ0ចេញ5ណាអត់មានលេខណាត្រូវទេឲ្យ89អត់មានចេញ89នេះ77ក៏អត់ចេញ41ក៏អត់ចេញណាគ្នាបើឲ្យ45យើងគុណត្រឡប់បាត់បាទ54ណាតែអត់មានទេណាគ្នាមិនសមមិញអា3លេខក៏ស៊ីដែរណាគ្នាខ្ញុំឲ្យ879វាចេញ928ស៊ីមួយលេខមកណាគ្នាបាទអឺ436ដូចជាអត់មានចេញដែរណាគ្នា436បាទចេញក៏ស៊ីណាយើងផ្ទៀងផ្ទាត់ VIP ទៅខ្ញុំឲ្យ5982មិនសមមិញណា59វាចេញ53 54ណាគ្នាបាទលេខ VIP បានត្រូវទេណាគ្នាមិនសមមិញទី23ណាបាទខ្ញុំមាន5ដែរមាន59បាទវាចេញ53 54អញ្ចឹងណាគ្នាឲ្យ54 53ត្រូវបាត់មកណាគ្នាបាទ OK ស៊ីទាំងតម្រុយស៊ីទាំង VIP ឥឡូវយើងបន្តទៅមើលម៉ោង6:30នាទីណាតម្រុយយើងលេង2ម៉ោងម៉ោង4ម៉ោង6អញ្ចឹងណាបាទបាទសម្រាប់ម៉ោង6:30នាទីពអាចចេញ89បាទ44 29 28បាទ3លេខគឺ9 16 952ហើយ302បាទ B ចេញ77 5 14ហើយចេញ14 775ចុងក្រោយគេ post D ណាបាទ74 751អឺយប់ឡើងណាគ្នាត្រូវបានខ្ទង់8 89ណាគ្នាខ្ញុំឲ្យ87 89ប៉ុស្អាណាបាទនេះយើងអូសខ្ទង់8ហ្នឹងគឺប៉ុស្អាយើងឲ្យ87 89ចូលបានមួយប៉ុស្យប់ឡើងណាគ្នា89ហ្នឹងណាបាទអឺដូចជាចូលបាន77ទៀតយប់ឡើងបាទប៉ុស្ក្រោម BD ណា77បាទវាចេញប៉ុស្ B ត្រង់ណាគ្នាបាទចូលបាន2គ្រាប់អឺបងប្អូនគ្នាត្រឡប់មកពី14ណាខ្ញុំឲ្យ BD នឹងដែរខ្ញុំឲ្យខ្ទង់40ខ្ទង់7បាទខ្ញុំឲ្យ41ត្រឡប់ពី41មកមក14ទៀតត្រូវអូត្រូវ3គ្រាប់ណាគ្នាពេលយប់ឡើងហេងវិញមើលណាគ្នាបាទត្រូវបាន14 41ត្រូវបាន77ត្រង់ត្រូវបាន89ប៉ុស្ A ត្រេងអូត្រូវហេងមែនតើបាទអឺខ្សែនេះក៏ចេញដែរ44ដែរណាគ្នា44 14បាទអញ្ចឹងគឺលេខយប់គឺត្រូវណាគ្នាបាទលេខថ្ងៃគឺស៊ីបាទអា3លេខបាទណាគ្នាណាបាទ3លេខអត់មានលេខណាក្បែរក្បែរត្រូវទេបាទ436 8 79ហ្នឹងនឹង0តានេះគឺអត់ត្រូវទេអឺយើងផ្ទៀងផ្ទាត់ VIP បន្តខ្ញុំឲ្យ59 82អឺយប់ឡើងបងណាគ្នាផ្ទុយពី82មកត្រូវបានត្រូវចេញ28 59អត់ចេញទេចេញ89ណាគ្នាបាទចេញ89ចេញ29បាទអត់មាន59បាទអឺត្រូវផ្ទុយបងណាគ្នាលេងផ្ទុយគឺត្រូវ8 82 28យប់បាទហ្នឹងគឺបាទលេខ VIP ដែលគាត់បងប្អូនអរគ្នាឆាតមកសុំពីខ្ញុំផ្ទាល់ណាបាទ OK អញ្ចឹងហេងមែនទែនហេងពេលយប់បងប្អូនតម្រុយរបស់យើងហើយជូនពរបងប្អូនសំណាងល្អហេងហេងទាំងអស់គ្នាឥឡូវចូលដល់តម្រុយឆ្នោតថ្ងៃថ្មីបាទនេះគឺជាតម្រុយឆ្នោតយូរប្រចាំថ្ងៃបាទសម្រាប់ថ្ងៃទី24ខែ3 2026តម្រុយយើងលេខ2ម៉ោងលេខម៉ោង4:30នាទីដល់ម៉ោង6:30នាទីហើយសម្រាប់បងប្អូននេះចង់ចាក់ឆ្នោតណាប្រមាណរមេចាក់ឆ្នោតឬក៏ចាក់ឆ្នោតនៅកន្លែងផ្សេងផ្សេងអត់មានទំនុកចិត្តចឹងណាបាទអាចចាក់បានតាមក្រុមការងារមានបានធានាសុវត្ថិភាពទំនុកចិត្តជូនបងប្អូនគ្នា100%បាទ link Telegram នៅក្នុង description ឬក៏នៅចំណងជើងណាបាទអាចចុចទៅចាក់បានជាមួយក្រុមការងារបាទ OK ឥឡូវចូលដល់តម្រុយយើងមានដំបូងគេអូប៉អាបាទប៉អាយប់មិញយើងត្រូវ89យប់ B ត្រូវ77បាទហើយប៉ក្រោមត្រូវ41 14បាទអញ្ចឹងគឺហេងយប់ឡើងតម្រុយចេញពេលម៉ោង6ម៉ោង4គឺស៊ីអស់7អស់គ្នាបាទ OK ប៉អាយើងអូសខ្ទង់មកខ្ទង់ អឺថ្ងៃនេះខ្ញុំឲ្យខ្ទង់50បងប្អូនប៉ុអាអឺប៉ុក្រោមយើងឲ្យខ្ទង់20បាទយកខ្ទង់3ខ្ទង់ណាបាទប៉ុអាមួយខ្ទង់បែរ2ខ្ទង់20 50ហើយនឹង8ដល់នេះណាបាទ8បាទឆ្លាញ់ខ្ទង់ណាជ្រើសរើសបាទខ្ទង់នឹង8មកសិនវិញយើងឲ្យដែរយើងឲ្យប៉ុអាណានេះខ្ញុំឲ្យ8ទៀតដែរនេះអឺលេខត្រេងយើងមាន3គ្រាប់ណានេះអុកខ្ទង់មួយខ្ទង់បន្តមួយលេខណាត្រេងមួយលេខបាទប៉ុអាយើងត្រេងប៉ុ2គ្រាប់ណាបាទអញ្ចឹងខ្ញុំឲ្យខ្ទង់8មុនគេបាទខ្ញុំឲ្យ8អឺ5បាទហើយក៏ដូចជាខ្ទង់20 27បាទដូចជា50ណា50មកសិនមិនឲ្យដែរណា50នៅក្នុង VIP 51អានេះបាទអញ្ចឹងមាន3គ្រាប់85 27 51គុណត្រឡប់បានផ្ទុយបានណាផ្ទុយ51 15 27 72 85 58អញ្ចឹងត្រេងលេខតិចតិចណាបាទហើយត្រេងផក A យើងមានមួយគ្រាប់ទៀត8ខ្ទង់50 51បងប្អូនគ្នាអាចចាក់54 51 54ណាបាទត្រេងប៉ុសបាទបញ្ជាក់ជូនបងប្អូនគ្នាម្ដងទៀតបើសិនបងប្អូនគ្នាមានអត់មានលេខចាក់ឆ្នោតណាចង់ផ្សងសំណាងចង់សុំពីខ្ញុំផ្ទាល់គឺអាចឆាតមកកាន់ page ឈ្មោះបារមីព្រះគោបាទអាចឆាតមកកាន់ក្នុង page នឹងបានបាទពេលត្រូវបានជូនសកុនតាមទឹកចិត្តតាមសទ្ធាទេបងប្អូនគ្នាអត់មានយកលុយមុនណាបាទអត់មានយកលុយមុនទេពេលណាដែលបងប្អូនគ្នាចាក់ទៅត្រូវបាទសកុនតាមសទ្ធាតាមទឹកចិត្តបងប្អូនគ្នាទេបាទចង់បានចង់ផ្សងសំណាងឬក៏អត់មានលេខចាក់គឺអាចឆាតមកសុំបានបាទអូខេឥឡូវចូលដល់លេខធំឬក៏3លេខមិនសមមិញអត់ត្រូវទេ3លេខអត់មានក្បែរអីបន្តិចក្បែរដូចម៉ោង4មកមកមកគ្រាប់ដែរណាមកប៉ុងមកខ្ទង់ដែរអឺ551 873ហើយនឹង600បាទអញ្ចឹងគឺមានប៉ុណ្ណឹងបងប្អូនគ្នាសម្រាប់តម្រុយបាទថ្ងៃទី24ខែ3 2026នេះបាទឲ្យជូនពរពុកម៉ែអ្នកគ្នាសំណាងល្អត្រូវត្រូវហេងហេងចូលចំចំណាចាក់ប៉ុណ្ណឹងសូមចេញចំត្រង់ប៉ុណ្ណឹងទាំងអស់គ្នាជម្រាបលាបាយបាយ។